សមត្ថកិច្ចបានឃាត់ខ្លួនកម្មករឃ្លាំងចំនួន29នាក់ដែលបានព្រួតគ្នាវាយបរោះម្នាក់នៅខណ្ឌមានជ័យ បរោះដែលជាកម្មកកឃ្លាំងយ៉ាងហោចណាស់ក៏29នាក់ដែរត្រូវបានសមត្ថកិច្ចកងរាជអាវុធហត្ថឃាត់ខ្លួនកាលពីវេលាម៉ោង9:30នាទីយប់ថ្ងៃទី2ខែធ្នូម្សិលមិញនៅចំណុចភូមិត្រៀសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញដែលចោទពីបទថាបានព្រួតគ្នាវាយទៅលើបរោះម្នាក់បណ្ដាលឲ្យរងរបួសធ្ងន់បន្ទាប់ពីពិធីរាំសបាយមួយ សមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះដែលត្រូវវាយឲ្យរងរបួសធ្ងន់នោះមានឈ្មោះរ៉េថនភេទប្រុសអាយុ24ឆ្នាំស្នាក់នៅក្នុងភូមិឃុំកាត់ហែតចំណែកឯជនបង្កមានគ្នាគ្នារហូតដល់29នាក់ឯណោះដែលសុទ្ធសឹងជាកម្មករឃ្លាំងស៊ីហូហុយមានម្ចាស់ជានីតិហ៊ាន សាស្ត្រីបាននិយាយថាមុនពេលកើតហេតុជនរងគ្រោះបានទៅរំលែងផឹកស៊ីនៅឯក្បែរផ្ទះរបស់ខ្លួនលុះចប់កម្មវិធីជនរងគ្រោះក៏តាមទៅវាយគេដល់ឃ្លាំងខាងលើខណៈនោះកម្មករនៅឃ្លាំងក៏បាននាំគ្នាព្រួតវាយជនរងគ្រោះដោយមានខ្លះប្រើដាវសាមូរ៉ៃនិងខ្លះប្រើដំបងវាយចាក់ទៅលើជនរងគ្រោះយ៉ាងដំណំបណ្ដាលឲ្យរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យកាលម៉ែត ក្រោយកើតហេតុកងកម្លាំងអាវុធហត្ថបានសហការគ្នាជាមួយនឹងកម្លាំងនគរបាលខណ្ឌមានជ័យក៏បានឡោមព័ទ្ធចាប់និងឃាត់ខ្លួនក្រុមជនបង្កទាំង29នាក់នោះបញ្ជូនទៅកាន់ទីបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញដើម្បីចាត់ការបន្តទៅតាមនីតិវិធី